ស្រួយណាស់បងប្អូនអើយស្រួយខ្ញោកស្រួយឬសូតាគ្រប់ទាំងម្ដងបងប្អូនចាគឺថាឆ្ងាញ់ណាស់ជាតិទាំងម្ដងបងប្អូនញ៉ាំទៅជក់មិត្តជក់កញ៉ាំហើយគឺចង់ញ៉ាំទៀតអញ្ចឹងបងប្អូននេះសារតែមានរសជាតិឆ្ងាញ់ព្រោះអីយើងធ្វើខ្លួនឯងបងប្អូនគឺយើងដាក់រសជាតិតាមបេះដូងតាមនិរុំដាក់រសជាតិមកស្រឡាញ់តាមយើងចូលចិត្តណាហើយថ្ងៃនេះឯងបងប្អូនអើយនៅសក់ក៏ចង់ញ៉ាំស្បែកជ្រូកកំពងដូច្នេះហើយក្រោកទៅផ្សារតាំងពីព្រលឹមមុនគេមុនឯងដើម្បីទៅរើសស្បែកជ្រូកយកល្អណាបងប្អូនចាដើរទៅឃើញពូក៏លក់ស្បែកជ្រូកល្អដូចចិត្តមែនចាបន្ទាប់ពីរើសរួចក៏រើសបានកន្លះគីឡូក៏ឲ្យពូគាត់អ្នកលក់នោះគឺថាកោសអីឲ្យយើងមកស្អាតមកដោយសារតែអ្នកលក់បងប្អូនគឺជំនាញរបស់គាត់ហើយផ្នែកកោសផ្នែកកាប់អីបន្ទាប់មកយើងយកស្បែកជ្រូកទាំងអស់នោះទៅលាងជាមួយទឹកឲ្យបានស្អាតហើយមានច្បាច់អំបិលច្បាច់អីផងបងប្អូនចាយើងលាងទឹកឲ្យបានស្អាតរួចចាំយើងយកទៅស្ងោរឲ្យឆ្អិនហើយការស្ងោររបស់ខ្ញុំគឺលក្ខណៈពិសេសខ្ញុំដាក់អំបិលជិត1ស្លាបព្រាកាហ្វេហើយមានដាក់ស្លឹកតើយហើយក៏ដូចជាខ្ញីគឺម្ដុំផងដែរយើងដំឲ្យសប៉ែតមកណាចាដាក់ដើម្បីជួយកាត់បន្ថយក្លិនក៏ដូចជាធ្វើឲ្យស្បែកជ្រូករបស់យើងគឺមានក្លិនឈ្ងុយឆ្ងប់ចឹងបងប្អូនចាហើយសម្រាប់រយៈពេលស្ងោរគឺខ្ញុំចំណាយពេលតែជាងកន្លះម៉ោងទេបងប្អូនគឺស្បែកជ្រូកយើងបានផុយហើយបន្ទាប់មកទៀតនេះគឺយើងស្រង់ចេញមកយើងទុកឲ្យចុះត្រជាក់ចាំយើងកាត់ដុំទូចធំមិនក៏បានដែរបងប្អូនអើយអាស្រ័យលើយើងណាសម្រាប់ខ្ញុំចូលចិត្តដុំវែងប៉ុណ្នេះយើងញ៉ាំទៅស្រួលញ៉ាំហើយបន្ទាប់មកទៀតយើងត្រូវយកស្បែកជ្រូកទាំងអស់នោះទៅដាក់ហាលបើសិនជាបងប្អូនមិនចង់ហាលទេបងប្អូនអាចដាក់ក្នុងម៉ាស៊ីនសម្ងួតឬមានឆ្នាំងអាំងអីក៏បានដែរណាបងប្អូនចាចំណែកខ្ញុំគឺខ្ញុំយកទៅដាក់ហាលបែបលក្ខណៈធម្មជាតិបងប្អូនអើយនេះក្តៅខ្លាំងក្តៅនោះក្តៅហើយដូច្នេះខ្ញុំចំណាយពេលហាលតែមួយថ្ងៃទេគឺថាស្បែកជ្រូកយើងស្ងួតឡើងផ្អឹសល្អមែនទេណាចាហើយបន្ទាប់មកទៀតនេះគឺខ្ញុំទៅចាប់ផ្ដើមរកគ្រឿងក្រៅដើម្បីយកមកដាក់បំពងជាមួយអីការបំពងស្បែកជ្រូកខ្ញុំថ្ងៃនេះបងប្អូនអើយគឺថាមានរសជាតិពិសេសឆ្ងាញ់ខុសគេខុសឯងតែម្ដងបងប្អូនសម្រាប់គ្រឿងផ្សំរបស់យើងក៏មានអីច្រើនដែរបងប្អូនចានេះគឺជាស្បែកជ្រូកដែលយើងបានហាលណាបងប្អូនគឺថាស្ងួតឡើងផ្អឹសល្អមែនទេហើយនេះគឺជាស្ករសមានខ្ទិះកូរ៉េហើយនឹងមានខ្ទឹមសហើយមានអំបិលមីបើសិនជាបងប្អូនមិនចង់ប្រើអំបិលមីដូចខ្ញុំបងប្អូនអាចប្រើជាម្សៅរ៉ូឌីជំនួសអីក៏បានហើយគ្រឿងផ្សំបន្ទាប់មកទៀតមានស្លឹកក្រូចមានជីអង្កាមហើយនេះឯងបងប្អូនអើយគឺជាគ្រឿងផ្សំរសជាតិពិសេសរបស់ខ្ញុំចាហើយយើងប្រឡេះមកយកស្លឹកក្រូចមកប្រឡេះបេះផ្នែកតំណងកណ្ដាលចេញទៅជៀសវាងយើងយកតំពងក៏ផ្ទុះចាហើយបន្ទាប់មកទៀតគឺជីអង្កាមយើងប្រឡេះយកតែស្លឹកដូចគ្នាខ្ទឹមសយើងហាន់ជាបន្ទះស្ដើងមកល្មមតែយើងបំពងទៅក៏ឆាប់ស្រួយណាបងប្អូនចាមុនដំបូងនេះគឺយើងចាប់ផ្ដើមបំពងខ្ទឹមជាមុនសិនដើម្បីឲ្យក្លិនខ្ទឹមនិងរសជាតិខ្ទឹមនឹងចេញទៅនៅនឹងខ្លាញ់នៅពេលយើងយកតំពងស្បែកជ្រូកគឺធ្វើឲ្យស្បែកជ្រូករបស់យើងគឺកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ចេញពីខ្ទឹមចេញពីស្លឹកក្រូចចេញពីស្លឹកជីអង្កាមណាបងប្អូនចាបើសិនជាយើងចាំបំពងក្រោយស្បែកជ្រូកគឺរសជាតិគ្រឿងក្រៅរបស់យើងទាំងប្រមាណនេះគឺចេញតង់ខ្លាញ់អស់ហើយបងប្អូនចាបន្ទាប់មកទៀតនេះគឺយើងចាប់ផ្ដើមបំពងស្បែកជ្រូកម្ដងបងប្អូនគឺយើងដាក់ភ្លើងឲ្យរាងក្តៅខ្លាំងដែរហើយទុកខ្លាញ់នៅក្នុងខ្ទះបងប្អូនក្តៅឲ្យខ្លាំងចាំយើងចាប់ផ្ដើមដាក់ស្បែកជ្រូកបំពងចូលចាការបំពងនេះរាងផ្ទុះបន្តិចតែបងប្អូនតែយើងរាងអត់ធ្មត់បន្តិចណាបានរបស់ឆ្ងាញ់ញ៉ាំហើយនេះបងប្អូនអើយគឺស្បែកជ្រូកខ្ញុំពងល្អមែនទែនពងលផ្លោតយីរុំពងលទាំងអស់សាច់ទាំងម្ដងបងប្អូនគឺរីកលកញ្ញាងល្អមែនទែនតែស្ដាយដែរបងប្អូនអើយស្បែកជ្រូកខ្ញុំទិញប៉ះស្បែករាងស្ដើងតិចបើបានស្បែកក្រាស់ដូចបងប្អូនឃើញជាក់ស្ដែងអាណាដែលថាពងរីកលកញ្ញាងល្អអានោះស្បែកជ្រូកក្រាស់ហើយបងប្អូនអានោះញ៉ាំទៅគឺកាន់តែឆ្ងាញ់ណាចាស្បែកជ្រូកក៏ដូចជាស្លឹកក្រូចយើងបានបំពងរួចរាល់ហើយឥឡូវយើងយកគ្រឿងក្រៅទាំងអស់នោះដើម្បីយកមកប្រឡាក់ចូលគ្នាណាបងប្អូនចំណែកស្លឹកក្រូចក៏ដូចជាស្លឹកជីអង្កាមនិងស្ករសគឺខ្ញុំយកទៅកឡុកកិនឲ្យម៉ត់ខៃរួចបានខ្ញុំយកមកប្រឡាក់ជាមួយស្បែកជ្រូកបំពងណាបងប្អូនចាយើងធ្វើបែបនេះបងប្អូនអើយគឺថាយើងញ៉ាំស្បែកជ្រូកទៅឈ្ងុយចេញពីស្លឹកក្រូចនិងស្លឹកជីអង្កាមដែលយើងបានកិនបងប្អូនអើយមានអារម្មណ៍ថាដូចយើងមិនញ៉ាំស្បែកជ្រូកចាគឺមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនណាបងប្អូនជាពិសេសគឺឈ្ងុយចេញពីជីអង្កាមឈ្ងុយចេញពីខ្ទឹមឈ្ងុយចេញពីស្លឹកក្រូចណាហើយបងប្អូនចំណែកឯការដាក់គ្រឿងក៏យើងដាក់មុខតិចបានហើយកុំប្រើរសជាតិដល់ដិតខ្លាំងពេកព្រោះអាហារញ៉ាំលេងមួយមុខនេះយើងយករសជាតិមកល្មមបានយើងញ៉ាំទៅបានច្រើនហើយជាពិសេសស្បែកជ្រូកក៏មានខ្លាញ់ខ្លាំងដែរណាបងប្អូនរួចមកយើងកូរច្បល់ដើម្បីឲ្យស្បែកជ្រូកចូលជាតិជាមួយគ្រឿងក្រៅយើងបានល្អបងប្អូនអើយតែប៉ុណ្ណេះញ៉ាំទៅគឺជក់មិត្តជក់កមែនទែនបងប្អូនសំខាន់ញ៉ាំទៅស្រួយខ្ញោកឲ្យស្បែកជ្រូករបស់យើងពីយើងយកតំពងបងប្អូនហើយអត់មែនថាបៀមខ្លាញ់ណាគឺស្ងួតខ្លាញ់ឡើងផ្អឹសល្អមែនទែនចាហើយនេះបងប្អូនហើយមើលទៅគាត់ថាតំណងមែនទែនបើសិនជាបងប្អូនចូលចិត្តហើយថែមម្ទេសទុំហើយអាម្ទេសក្រៀមបងប្អូនគឺកាន់តែឆ្ងាញ់ប៉ុន្តែខ្ញុំបានដាក់ទេដោយសារតែកូនខ្ញុំអីគឺគាត់ចូលចិត្តញ៉ាំដែរណាបងប្អូនហើយបើនិយាយពីរសជាតិបងប្អូនហើយញ៉ាំតអត់មែនថាតលឿនចេញពីខ្លាញ់ជ្រូកចេញពីស្បែកជ្រូកអីណាស់តិចទេបងប្អូនគឺញ៉ាំទៅឆ្ងាញ់ខ្លាំងមែនទែនសំ
ខាន់គឺរសជាតិឆ្ងាញ់ប្លែកតែម្ដងដោយសារតែយើងកំពងស្លឹកជីងកាមនិងស្លឹកក្រូចយើងយកទៅកាន់ឲ្យម៉ត់ហើយយកមកកលក់ជាមួយស្បែកជូរយើងអញ្ចឹងបងប្អូនគឺថាឆ្ងាញ់សាហាវតែម្ដងយករមរសជាតិឆ្ងាញ់ប្លែកមាត់មែនទែន